ចា Camry XLE ចូលស្តុកមួយគ្រឿងទៀតណាបងប្អូនទាំងអស់គ្នា។សម្រាប់មួយគ្រឿងនេះ Camry XLE ឆ្នាំ08ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចង់បានប្រភេទ XLE ចាឬក៏ LE 07ណាក៏យើងមានច្រើនជម្រើសទៀតដែរបងប្អូនទាំងអស់គ្នា។តែឥឡូវយើងមកមើល Camry XLE 08មួយគ្រឿងនេះសិនណាណាចាសម្រាប់ឡាននេះជាប្រភេទឡានសាកលេខក្បាល B ស៊ីនម្ចាស់ដើមឡានស្អាតបងបងបានឆ្នាំខ្ពស់ហើយ XLE full ពេញទៀតបងបងអើយស្អាតមែនតើសម្រាប់ហើយឡានមួយគ្រឿងនេះបងប្អូនទាំងក្នុងទាំងក្រៅសាច់ដែកបាតអីគឺនៅថ្មីខ្ចីស្អាតទាំងអស់តែម្ដងចាហើយបើថាឡានជាប្រភេទឡានដែលមានប្រវត្តិបុកអត់កាត់តអត់ស្ងោដូរពណ៌ហើយខាងក្រោយនេះក៏មាន spoiler ដែរណាបងប្អូនទាំងគ្នាមើលមកគឺស្អាតដែរសមរម្យហ្មងសម្រាប់អ្នកដែលស្រឡាញ់ណាមើលមកគឺតាក់ភ្នែកបើចិត្តខ្ញុំខ្ញុំស្រឡាញ់ប៉ុន្តែបើបងប្អូនទាំងគ្នាគាត់ចង់មកមើលលម្អិតបន្ថែមទៀតអាចមកមើលបានចាឬក៏មើលតាមវីដេអូត្រួសត្រាសិនក៏បានដែរបងប្អូនទាំងគ្នា។ចាតាគីអីគឺនៅស្អាតអត់មានគៀតមានផ្លះទេស្កុតតាគៀនៅចាសបកថ្មីយ៉ាន់អីគឺស្អាតមែនតើយ៉ាន់អីអត់មានដាច់អត់មានសឹកទេណាឡើងថ្មីចាស់ហ្មងបងប្អូនទាំងគ្នាហើយឡាននេះអត់មានលេងអីច្រើនអីជាណាស់ណាទេមើលមកគឺនៅស៊ីនទាំងអស់តែម្ដងមើលមកគឺស្អាតហាប់ណែនហ្មងបងប្អូនទាំងអស់គ្នាចាហើយគេអត់ UV មួយឈុតហើយចានេះហើយឡើងកញ្ចក់របស់វាឡើយនេះបងប្អូនទាំងអស់គ្នានៅលេខកូដមួយជុំទាំងអស់តែម្ដងបងប្អូនទាំងអស់គ្នាអើយស្អាតហើយបើថាទឹកថ្នាំរបស់វាបាញ់តិចតួចបំផុតតែម្ដងបងប្អូនចាសាច់ដៃអីក៏នៅថ្មីខ្ចីស្អាតអត់មានប្រវត្តិបុកអត់ប៉ះអត់កាត់តអត់ស្ងោបដូរពណ៌ចាឥឡូវយើងមកមើលប្លុកម៉ាស៊ីនជាមួយនឹងខ្ញុំOK បងប្អូនទាំងអស់គ្នាចានេះប្លុកម៉ាស៊ីនរបស់ Camry XLE ឆ្នាំ08 full ពេញបើកដបូលសាច់ដែកម៉ាស៊ីនគឺថ្មីខ្ចីស្អាតចាបងប្អូនទាំងគ្នាមើលក្បាលខ្ចៅស្គាល់ទាំងសងខាងអីនៅចុងធ្នឹមនេះអីបាច់ភ័យតាឡានបុកឡានអីបងប្អូនទាំងអស់គ្នាអើយនេះមើលកាវរបស់គេនៅទឹកអង្សាអីនៅស៊ីនស៊ីនតែម្ដងចាម៉ាស៊ីនប្រអប់លេខអីគឺនៅ smooth អែមចាធ្នឹមរបស់វានៅស៊ីនសំណុំហើយគឺនៅស្អាតទៀតបងប្អូនទាំងអស់គ្នានិយាយទៅបងប្អូនទាំងអស់គ្នាដឹងហើយនៅខាងឃ្លាំងរបស់យើងយកឡានសិតតែជាប្រភេទស្អាតស្អាតអត់មានប្រវត្តិបុកកាត់តស្ងោពណ៌អីទេហើយបើឯកសារអីធានាដល់ស្របច្បាប់100%ឯងបងបងអូទឹកថ្នាំសៀបទៅឡើងអាឡូងហ្មងបងប្អូនអើយថ្មីស្អាតហើយសម្រាប់ផ្នែកខាងក្រោយក៏នៅមូលក្តំដែរបងប្អូនទាំងអស់គ្នាអើយស្អាតណាស់មើលមកឡើងតាក់តែម្ដងតាលេងទៅមើលផ្នែកខាងក្នុងចា OK យើងអាចបើកគូតបានតាមរយៈសោឬក៏ចុចនៅកន្លែងកលឹះនៅខាងមុខបងប្អូនទាំងអស់គ្នាចានេះបងប្អូនតាគៀកទាំងសងខាងនៅស៊ីនសនំសឹកតិចតិចកាយ៉ៅអីនៅធ្នេស៊ីនទាំងអស់អត់មានផ្លះអត់មានអីទេមិនបាច់ភ័យទេបងប្អូនទាំងអស់គ្នាធានាឲ្យហ្មងចាហើយសម្រាប់ថាសាច់ដែកបាតរបស់វាវិញនេះបងប្អូនបើកមកសាច់កាវរបស់វាស៊ីនសាច់ដែកថ្មីស្អាតអត់ច្រេះអត់ផ្ញើក្រហមបន្តិចក៏អត់មានទេបងប្អូនអើយកង់សកូអីនៅឡើងថ្មីចាស់តែម្ដងណាចាហើយបើថាបាតជើងក្រោមនេះបងប្អូនបាតរបស់វាក្បាលខ្ចៅមើលមួយមួយអូឡើងលះតែម្ដងហើយបើថាជើងក្រោមមួយគ្រឿងនេះមកសាក់មកតេស្តជាមួយនឹងខ្ញុំបានអាចមកសាក់មកតេស្តមកស្រឡាញ់មកឡើងប៉ុងអីបានតាមចិត្តតែម្ដងបងប្អូនទាំងអស់គ្នាតើលេងទៅមើលផ្នែកខាងក្នុងបន្ថែមទៀតចាសម្រាប់ផ្នែកខាងក្នុងបងប្អូនទាំងអស់គ្នាបើកមកគឺថ្មីស្អាតស្រឡះមែនតើតែម្ដងសាច់ជ័រសាច់ពុកអីគឺឡើងថ្មីស្អាតនេះ Formica ឈើស៊ីនចាបានកៅអីចុចទាំងសងខាងបានឡើង Android កាមេរ៉ាក្រោយប្រភេទ speaker JBL ទៀតបងប្អូនទាំងអស់គ្នាអើយស្អាតហើយបើថាតាប្លូរបស់គេនេះបងបងអើយឡើងថ្មីចាស់ដៃចកោតអីគ្មានសឹកអីទេនេះសឹកនេះមិនតិចបន្តិចតែហ្មងចាហើយសំខាន់ណាប្រភេទ XLE នេះ full ពេញបើកដបូលពងពេញពង9បងប្អូនទាំងអស់គ្នាហើយសាច់ដៃខ្ចៅខ្ចងកលុកកលៀតនេះមកមើលជាក់ស្ដែងជាមួយនឹងខ្ញុំបានមើលក្នុងវីដេអូក៏បានហើយបងប្អូនទាំងអស់គ្នាមកមើលផ្ទាល់ជាក់ស្ដែងហ្មងក៏បានដែរចានេះហើយមួយទៀតដល់កន្លែងខ្ចៅថ្ពាល់ទាំងសងខាងណាចាទាំងសងខាងនៅសំណុំអត់មានស្នាមដោះអត់មានអីទេបងប្អូនទាំងអស់គ្នាចាចាហើយសម្រាប់ផ្នែកខាងក្រោយបងប្អូនទាំងអស់គ្នាក៏បើកមកតលាយស្រឡះល្អស្អាតសាច់ដៃខ្ចៅខ្ចងកលុកកលៀតសូម្បីអាកន្លែងកន្លែងជើងជន់ឡើងនេះក៏ស្អាតដែរអត់មានសឹកអត់មានដាច់អីទេម៉ាស៊ីនត្រជាក់ខាងក្រោយចាតលាយស្រឡះហ่าបងបងនិយាយទៅមកគ្រឿងនេះអែមបង XLE full ពេញឆ្នាំ08អត់សូវមានសាក់លេខក្បាល B ស៊ីនណាបងបងចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចង់បានឡានផ្សេងផ្សេងទៀតខ្ញុំមានច្រើនគ្រឿងដែរប្រភេទ Camry បងប្អូនទាំងអស់គ្នាមិនថា LE XLE បើកដបូលបិទដបូលអីបងប្អូនអើយនៅចការព្រីងមានច្រើនកំពុងតែមានច្រើនណាបងប្អូនទាំងអស់គ្នាកុំភ្លេចអញ្ជើញមកឲ្យលឿនលឿនប្រយ័ត្នតែគេយកបាត់ឲ្យស្ដាយបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯណាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ទស្សនាវីដេអូមួយនេះចាំជួបគ្នានៅឃ្លាំងលោតយន្តចការព្រីង bye bye.